បើកភ្នែកឡើងដៃផាត់ម្សៅបដើតេទៅប្រពន្ធបដើហើយតេតែលេងលួចនិយាយដើមឯង ហ្នឹងហើយតែថ្ងៃទី10ហ្នឹងបងកាត់សក់ការមួយណែងណា ជួឲ្យថាអត់ចាក់សក់ទេ អឺអត់កាត់សក់ទេអានេះរោងនេះម្ចាស់ដើមការគាត់ហៅផ្ទាល់អញ្ចឹងខ្លួនឯងកាត់សក់មួយបង មុនមកឯងប្រាប់ខ្ញុំឲ្យកាត់សក់មួយកូនក្រាងការងារ ពីមុន កាត់សក់មួយឯងវិញ បងបើកសភៅមើលទៅម្ចាស់ដើមការហៅផ្ទាល់ថ្ងៃទី10ហ្នឹងអឺនិយាយចេះបើលុយប៉ុណ្ណយគាត់អត់តាន់ឲ្យទេ ហេអឺអឺអឺ អត់ចឹង អឺទៅបាត់បាត់លើ អត់ទេខ្ញុំខ្ញុំថាអត់ទិញនេះណាតែប្រពន្ធខ្ញុំគាត់ប្រាប់ថាអត់ទិញខ្ញុំវា អត់ទេអត់ឯងលួចតតនិយាយអូបាយកាតាមានលេងនិយាយនិយាយនោះឯងខំលួចតលេងមកនិយាយរឿង ឲ្យពួកឯងមកថត បាត់បាត់អូប្រាប់អូប្រាប់អឺលេងមកលួចនិយាយដើមឯងចឹងចង់ប្រាប់តែម៉េចចង់ប្រាប់គាត់តែម៉េច និយាយរឿងលុយពូហ្នឹងណាព្រោះប្រពន្ធខ្ញុំឲ្យតែដាច់ខែគាត់សួររឿងលុយ អេអេលួចថតមកលេងវត្តកតុយដែរឯងមិនមិនបែបនេះមិនបែបដឹងតែលេងឌីងកតុយភ្នែកឃើញឯងលួចថតហ្នឹងបានមកនិយាយរឿងលុយហ្នឹង ទេអត់ឃើញណា អញទុកខែក្រោយអីមើលទៅប្តឹងឯណាប្តឹងទៅអីឯងខំលួចថតមិនហ៊ានសើចហ៎ទៅទៅលេងវត្តកតុយដែរឯងដឹងហ្នឹងឃើញសម្រាប់ជើងតាមទៅធ្វើចឹងបានឆាប់បើកហើយមិនតែរឿងអីទៅងឹតហ្នឹង ទេក្រុងពលីថ្ងៃ9ថ្ងៃ10 អូចិត្តដល់ហើយ ចា អូនៅមានរោងការទៀតហ្មង នៅមានតាមានរហូតដល់ខែ6 ហើយព្រឹកឡើងតែទៅប្រពន្ធដៃផាត់ម្សៅបដាអញ្ចឹងទៅហើយនោះមិនផាត់មែនអាចដល់ម៉ោងថតហើយ ចិត្តដល់ អើយតែទៅប្រពន្ធបដាផាត់ម្សៅបដាលូលូថតលេងវត្តកតុយលេងនិយាយដើមឯងលុយពូណយមិនបើកទេអើបងសុំជាប់បន្តិច បាទ នេះអារឿងខ្ញុំប្រម៉ូទស្គីនេះខ្ញុំថាស្គីនេះល្អណាស់ប្រើទៅបានផលណាស់នោះមានបងប្អូនយើងក៏ខមមិនថាបើស្គីនេះល្អណាស់មិនគុំអត់មានសមានស្រកក្បាលពោះនោះ អូយចុះខ្ញុំមានបានប្រាណា ថាថាចាំមិនប្រើ អូយខ្ញុំមិនមែនកូនក្មេងចាស់ហើយហ្នឹង បងប្អូនសមានមិនក្មេងទេបងប្អូនធ្វើលេខឡក់លេខឡងគឺថានេះអីហើយតើគាត់ថារឿងវាមិនសូវគ្រប់វាប្រកែធ្វើមិនគ្រប់អារឿង skinny ហ្នឹងបើចែសមានគាត់អត់ទាន់បានប្រើផងបានអីដឹងថាស្រកមិនស្រកបានផលឬក៏មិនបានផលហើយក៏លោកបងប្អូនដឹងជុំមិនក៏គាត់មិនប្រើអានេះរឿងគាត់បងប្អូនណាមួយចែសមានគាត់មិនមែនក្មេងទេបងប្អូនហើយហាឥឡូវហើយហើយណាមួយរឿងគាត់ដូចបងប្អូនយើងដែលអ្នកថតថតចឹងអ្នកថតថតឲ្យលើគីឡូច្រើនច្រើនមកដល់ថ្នាក់100គីឡូជាងអញ្ចឹងអ្នកខ្លះគាត់ចង់ស្រកមកវិញចឹងទៅអ្នកខ្លះគាត់មិនចង់គាត់ថាតាមដំណើរទៅអាហ្នឹងរឿងពួកគាត់បងប្អូនរឿងផ្ទាល់ខ្លួនរបស់គាត់ចឹងណាហើយបើបងប្អូនយើងណាមានចិត្តចង់សម្រកគីឡូ skinny នេះប្រហែលគីឡូក៏អាចនៅសម្រកបានដែរអត់ហួសពេលទេនេះរងថ្ងៃគឺថាមានបងប្អូនយើងច្រើនណាស់មិនថាតែបងប្អូនខ្មែរក្នុងប្រទេសទេខ្មែរនៅក្រៅប្រទេសគឺថាអរគុណខ្ញុំច្រើនណាស់គាត់ឃើញខ្ញុំប្រម៉ូទឲ្យគាត់ទិញប្រើតាមប្រើទៅបានផលគឺថាពួកគាត់មិនមែនគិតថាចង់បានតែរាងស្អាតទេបងប្អូនគាត់គិតពីសុខភាពព្រោះថានៅពេលដែលគាត់លើសគីឡូខ្លាំងទៅគាត់ហត់គាត់ពិបាកក្នុងខ្លួនដល់ពេលស្រកដល់គោលដៅទៅគឺថាម្នាក់ម្នាក់នេះស្រួលខ្លួនសម្រាប់បងប្អូនដែលចង់ទិញអាចរកទិញនៅតាមតូបគ្រឿងអូបនៅតាមផ្សារបើមិនចឹងទេឆាត20ក្រុមហ៊ុនសារធម្មជាតិ24នេះផេកនឹងបងប្អូនបាទអរគុណច្រើន។